អ៊ំមានសល់តាកម៉ា03មួយគ្រឿងអត់ចង់ទិញមួយទុកដឹកអាចគោដាក់ស្រែចុចអេអាពៅឯងខ្លាំងប៉ុណ្ណាបាទ ពងមើលខមមិនណាអូននេះវាសួរហៅថាអ៊ំមានសល់តាកម៉ា03មួយគ្រឿងអត់ចង់ទិញមួយទុកដឹកអាចគោដាក់ស្រែចុចអេអាពៅឯងខ្លាំងប៉ុណ្ណាបាទអាពៅឯងកុំថាឡើយដឹកអាចគោចង់ដឹកអាចមន់ចង់ដឹកអាចប្រជាវដឹកអាចអូនឯងហ្នឹងក៏បានដែរឲ្យតែអូនឯងថែនេះបាទអ៊ំប្រាប់របៀបដឹកបើណៃចង់យកទៅដឹកប្រភេទឡានដឹកឯងចង់ដឹកអីក៏បានដែរព្រោះយើងយកលុយទិញតែវារៀងថ្លៃដែរបើសិនតែឯងប្រើថែឯងអាចបានលុយវិញខ្លះតែឯងប្រើថែទេអ៊ំដនអត់ទិញចូលវិញទេលក់ឲ្យណាលក់ទៅហើយបើសិនជាចង់ដឹកនេះអាត្រង់នេះណាទ្របវាមកទ្របអឺកស៊ូសក៏បានទ្របអឺបតង់ក៏បានហើយអូនឯងដឹកទៅដឹកអាហ្នឹងប្រភេទឡានដឹកហ្នឹងហើយយើងទិញសម្រាប់ដឹកហ្នឹងហើយប៉ុន្តែយើងថែវាទៅព្រោះវាក្រាស់ដែរចង់10000នេះដែរណាហាងឆេងឥឡូវទ្របវាឲ្យស្អាតហើយពេលដែលយើងដឹកហើយយើងសម្អាតវាឲ្យស្អាតបាញ់ទឹកលាងទុកក្រោមផ្ទះមកយកមកអ៊ំដនវិញទិញចូលតម្លៃតាមហាងឆេងតែបើអូនឯងអត់ថែទេពុកត្រង់ពុកអីហ្នឹងច្រេះដៃច្រេះអីហ្នឹងអ៊ំអត់ទិញចូលវិញទេហើយកុំថាអេឡានអ៊ំឯងសោះហើយមិនក៏អត់ទិញតែថៃទិញបើអូនឯងប្រើអត់ថែផងអញ្ចឹងនេះជាប្រភេទ03ដែលអូនឯងពងរហ្នឹងអ៊ំកាត់ចូលមកបានប្រហែលជាកន្លះខែដែរហើយតែអត់ទាន់បានថតឥឡូវនេះអ៊ំបញ្ជាក់ប្រាប់នេះជាប្រភេទ03អឺមួយបាំងកន្លះណាមួយបាំងកន្លះអឺអូតូកាប៉តាសម៉ាស៊ីន6មកអ៊ំឲ្យមើលមួយភ្នែកណាអឺភិនភាគឡាននេះវាមិន perfect ប្រហែលទេបានតែ90%ទេឡានហ្នឹងគឺប៉ះណាប៉ះគេសេរីធ្នឹមនេះឡើងប៉ុន្តែប៉ះខ្លីទេបាទប៉ះប្រហែលជាប៉ុណ្ណឹងហើយដបូលនេះគេដូរពីឃ្លាំងមកពណ៌នេះគេវាយយកវិញធ្នឹមហ្នឹងក៏គេវាយយកវិញដែរអញ្ចឹងសម្រាប់នៅខាងក្រោមនេះគឺអត់អីទេអញ្ចឹងបញ្ជាក់ប្រាប់អូនឯងថាឡានក៏ហាងឆេងវាអ៊ំលក់តម្លៃទៅតាមនឹងដែរឡាននេះបើនិយាយរួមទៅអត់ចង់ទិញប៉ុន្តែមើលទៅគឺនៅអាចទទួលយកបានវាស្អាតអញ្ចឹងណាអ៊ំធ្លាប់ប្រាប់ថាអ៊ំអត់ទិញឡានបុកទេប៉ុន្តែអានេះវាមិនប្រភេទឡានបុកទេគឺឡានប៉ះផ្សេងគ្នាណាអូនយល់ឲ្យច្បាស់ហើយទូទៅគឺប៉ុណ្ណឹងយើងអាចទទួលយកបានហើយប្រភេទឡានដឹកក៏កុំឲ្យតែបុករួញដល់ចុងសាក់ស៊ីខូចម៉ាស៊ីនដូរម៉ាស៊ីនដូរអីអាហ្នឹងគឺវាបញ្ហាប៉ុន្តែបើត្រឹមមកប៉ុណ្ណេះហើយបើយើងចង់ស្អាតយើងដូរធ្នឹមនេះចោលទៅប៉ុន្តែយើងចង់ទុកធ្នឹមស៊ីនរបស់វាប្រើអញ្ចឹងសម្រាប់ហាងឆេងអ៊ំប្រាប់អញ្ចឹងឯងគឺវាមានបញ្ហាដបូលនេះដូរពីស្រុកគេមកឬក៏ដូរនៅឃ្លាំងស្រុកយើងនឹងឯងហើយនឹងធ្នឹមនេះគឺគេវាយយកវិញប្រភេទ03អូតូកាប៉តាសអ៊ំដាក់លក់តម្លៃក្រោម10000ទេណាបើសិនជាអូនឯងចង់បានថាយកទៅដឹកអាចគោហ្នឹងគឺត្រូវហើយមួយគ្រឿងហ្នឹងប៉ុន្តែបើអូនឯងប្រើឆ្អែតយកមកឲ្យអ៊ំវិញតម្លៃអ៊ំនៅទិញចូលធម្មតាឲ្យតែស្អាតផ្លាកលេខក៏ខ្ពស់ដែរម្ចាស់ដើមទី1 2AF 8619ហើយផែនឡានគឺឆ្នាំ03ម៉ាស៊ីន6អូតូកាប៉តាសត្រង់វែងមកបាំងកន្លះអញ្ចឹងណាសបកកង់នៅថ្មីណាអូនបាច់ដូរទេអានេះអ៊ំដូរ2គ្រាប់យកមកវាស្ទើរ4គ្រាប់ប៉ុន្តែអ៊ំដូរ2គ្រាប់ហើយបើសិនជាតម្លៃចរចាគ្នាត្រូវអ៊ំដូរថែមឲ្យ2គ្រាប់ទៀតក៏បានដែរដោយសារយើងមិនសមចៃដែរព្រោះឡានយកមករៀងថ្លៃពួកអានេះព ពួកប្រភេទ auto តម្លៃរបស់វាអាចថ្លៃជាងពួកធម្មតាបន្តិចសម្រាប់យកទៅប្រើនៅតាមតំបន់ពិបាកចូលចការចូលអីអីហ្នឹងគឺត្រូវអីចឹងបាទមកមើលគ្រឿងក្នុងជាមួយអ៊ំមកឲ្យអូនឯងអាចគោដាក់ទៅត្រង់ក្រោយបានណាអូនកុំដាក់ខាងក្នុងខាងក្នុងយើងអាចជីកបានហ្នឹងនេះអញ្ចឹងគឺនៅស្អាតអញ្ចឹងភិនភាពរបស់វាហ្នឹងហើយមានជំនួយអឺប៉ុងភ្លើងទៀតបាទអាកបតាឲ្យប៉ុងភ្លើងទៀតហើយខាងក្នុងគឺវានៅស្អាតអញ្ចឹងមើលជាក់ស្ដែងទៅអូនបាទរៀបចំជូនមកស្អាតស្អាតចឹងឯងណានៅក្នុងឃ្លាំងឧត្តរហ្នឹងឥឡូវនេះនៅសល់ច្រើនដែរពួកមួយបាំងកន្លះនៅសល់02ពណ៌ទឹកប្រាក់នៅសល់អឺអូតូកាប៉តាសមួយគ្រឿងទៀតដែរពណ៌ស្លែហ្នឹងហើយនៅក្នុងឃ្លាំងហ្នឹងឯងអញ្ចឹងសម្រាប់អូនដែល comment សួររប្រភេទ03អ៊ំនៅសល់តែមួយគ្រឿងហ្នឹងទេប៉ុន្តែបើ02នៅសល់ច្រើនហើយសម្រាប់អតិថិជនផ្សេងទៀតដែលចង់បានប្រភេទតាកូម៉ាឆ្នាំ01ដល់04បាទនៅក្នុងឃ្លាំងអំដនគឺយើងមានលក់បាទមានលក់ឥឡូវតាកូម៉ានៅសល់រៀងច្រើនដែរមួយរយៈនេះរៀងស្ងាត់អញ្ចឹងត្រង់ដឹកអាចគោដែលអូនឯងចង់បានហ្នឹងគឺអញ្ចឹងនៅស្អាតអញ្ចឹងដែរហើយនេះទិញកស៊ូបតង់អីមកក្រាលមកអូនឯងដឹកដាក់ស្រែទៅដល់ពេលធ្វើស្រែហើយអញ្ចឹងណាហើយថែវាផងប្រើឲ្យលាងទឹកលាងអីឲ្យស្អាតមកដល់ពេលអឺដែលត្រូវយកមកវិញអ៊ំទិញចូលតាមហាងឆេងណាបើហើយក៏អារបៀបដឹកអត់ថែហើយដល់ពេលយកមកលក់អ៊ំអត់ទិញឯងស្ដីឲ្យអ៊ំអត់បានទេបើឯងអញ្ចឹងប្រភេទឡាននេះគឺអ៊ំបញ្ជាក់ជូនភិនភាកប៉ុណ្្នឹងឯងបើសិនជាចង់បានអាចមកកាន់ឃ្លាំងមកនៅផ្លូវម៉ុងរទ្ធីនឹងឯងខាងលិចអឺអង្វងមូលម៉ងអង្វងមូលកម្មកោចិត្ត Aeon 2ណាហើយសម្រាប់អតិជនផ្សេងផ្សេងទៀតចង់ជាជាលុយសុទ្ធក៏បានដែរចង់អឺធ្វើការបង់មលុះក៏បានដែរយើងសហការជាមួយនឹងធនាគាររៀងច្រើនដែរ Aeon អីក៏មានមលុះជាមួយនឹងធនាគារឯកជននិយាយរួមទៅណាហើយបើសិនជាចង់បានកុំភ្លេចតាក់ទងតាមលេខទូរស័ព្ទដែលដាក់នៅក្នុងវីដេអូហ្នឹងមកមាន Telegram ដែរអាច chat តាមហ្នឹងមកណាbye bye អរគុណច្រើនអាពៅ។